វីដេអូមួយនេះគឺខ្ញុំនឹងផ្ដាំផ្ញើទៅដល់លោកដែលជាអ្នកសារព័ត៌មានម្នាក់ដែលល្បីប្រចាំស្រុកខ្មែរល្បីគ្រប់រឿងល្បីអាចធ្វើបានគ្រប់ទាំងអស់នៅថ្ងៃម្សិលមិញពុកម៉ែបងប្អូនអរគ្នាបានឃើញគ្រោះថ្នាក់ចរាចរណ៍មួយដែលបានកើតឡើងនៅលើស្ពានចាស្ពានចូលចង្វាគឺជាទឹកដីខណ្ឌរបស់គាត់ទីកន្លែងរបស់គាត់សក្ការៈបូជាទីគោរពរបស់គាត់តែម្ដងគឺនៅស្ពានចូលចង្វាខ្ញុំក៏បានចូលទៅដើរខ្ញុំក៏បានទៅដើរលេងហើយខ្ញុំបានត្រឡប់មកផ្ទះវិញប្រមាណថាជាម៉ោង1យប់ពីព្រោះខ្ញុំឥឡូវនេះកំពុងតែឡាយចេញពីដែនដីនៃផែនដីប្រទេសថៃចាកំពុងឡាយចេញពីថៃឡែនអូអញ្ចឹងទៅក៏ខ្ញុំបានបើក Facebook មកឃើញបុរសម្នាក់គាត់ក៏បានទៅជួយសង្គ្រោះអ្នកដែលគាត់គ្រោះថ្នាក់ចរាចរណ៍ប៉ុន្តែសម្រាប់អ្នកដែលសម្រាប់លោកជាសារព័ត៌មានមួយដែលគេថាលោកសារព័ត៌មានមាត់ឆ្កែលោកសារព័ត៌មានក្អេងក្អាងសំញែងមហារដ្ឋមិនដឹងថាមានបុណ្យមានស័កឬមួយក៏រៀនចាប់បណ្ឌិតណាយដែលគាត់មានសមត្ថភាពចេះអាកាត់អូខេខ្ញុំទទួលស្គាល់នៅពេលដែលយើងជួបជាមួយនឹងបញ្ហាគឺយើងមិនអាចទៅដល់កន្លែងទីតាំងនេះទៅជួយលើកគេអីគេបានទេមិនថាស្រុកបារាំងស្រុកណាក៏ដោយស្រុកបារាំងគ្រោះថ្នាក់ចរាចរណ៍ឬមួយក៏អ្នកណាដួលគឺគេអត់ឲ្យទៅជួយលើកទេទុកឲ្យប៉លីសអ្នកធ្វើការប៉ុន្តែដោយសារតែបងប្រុសម្នាក់ម្សិលមិញហ្នឹងគឺគាត់អត់ដឹងគាត់ជិះម៉ូតូទាំងដឹកប្រពន្ធដឹកកូនហើយខ្ញុំឃើញគាត់យកខ្សែអីមកចងសង្ស័យគាត់ធ្វើការលក់អវ៉ាន់លក់អីគាត់ក៏ជិះមកឃើញបន្ទាន់ណាគេហៅថាបន្ទាន់ចោះក៏គាត់ទៅជួយលើកបែរជាអ្នកសារព័ត៌មានដែលល្បីម្នាក់នេះគឺគាត់បានទៅស្ដីឲ្យឆ្អល់គេសុំទោសឲ្យសុំទោសចេញពីចិត្តអត់អាគេតាចេញឲ្យខ្លួនឯងជាសារព័ត៌មានបាយកាមេរ៉ាទៅដាក់គេទៀតចូលគេទៀតអ្នកឯងមានអំណាចជាស្អីគេរងថ្ងៃហ្នឹងខ្លួនឯងជាសារព័ត៌មានត្រូវមានវិជ្ជាជីវៈគ្រប់គ្រាន់មានសតិសបញ្ញាគ្រប់គ្រាន់ឬមួយក៏អ្នកឯងជាសារព័ត៌មានម្នាក់ដែលគាត់គាត់តែនឹកឃើញចង់ធ្វើជាសារព័ត៌មានកាន់ក្បាលមីក្រូយកមកនិយាយឬមួយក៏ខ្ញុំបង្ហោះការផ្សព្វផ្សាយអ្នកឯងជាសារព័ត៌មានអ្នកឯងជួយដល់សង្គមខ្ញុំអរគុណតែអ្នកឯងត្រូវចាំថាចាមនុស្សរស់នឹងដាក់ដាក់អាចកលាស់បានគេថាងាប់ក៏ដោយសារមាត់រស់ក៏ដោយសារមាត់មិនមែនឯងធ្វើត្រូវ99រឿងធ្លាក់មួយរឿងគេជាន់តែឯងទេប៉ុន្តែឯងត្រូវដឹងថាអ្នកឯងជាសារព័ត៌មានដែលមានអធិបុលឲ្យប្រជាពលរដ្ឋក្នុងការផ្សព្វផ្សាយក្នុងការស្ដាប់អ្នកឯងនិយាយថាអូឥឡូវនេះកំពុងតឡាបុកគឺគេជឿសារព័ត៌មានហើយអញ្ចឹងហេតុអីក៏អ្នកឯងប្រើភាសាបែបនេះទៅដល់ចន់ស្លូតត្រង់អ្នកឯងបង្ហាញពីកបកិរិយាបែបហ្នឹងមិនថាខ្ញុំមិនថាម៉ែខ្ញុំមិនថាជីដូនជីតាខ្ញុំទេសូមសួរបងប្អូនបុកគ្នាក៏ខ្ញុំបានទៅជួយលើកផងព្រោះនៅពេលដែលជួយលើកហើយវាខ្លាចជាបញ្ហាកើតទៅជារឿងអាក្រក់គេចោទប្រកាន់ថៃកិត្តិយសមនុស្សម្នាក់ម្នាក់អ្នកឯងជាសារព័ត៌មានអ្នកឯងអាចមានសិទ្ធិដាល់ថោគេចឹងបានមែនហាមានសិទ្ធិដាល់ថោគេចឹងបានមែនខ្ញុំចង់និយាយចេះអ្នកឯងរៀនក្បួនសារព័ត៌មានបោះពីកន្លែងណាមានសញ្ញាបត្រនៅកន្លែងណាអញ្ចឹងបើអ្នកឯងខ្សោយចំណេះដឹងអ្នកឯងទៅរៀនធ្វើសារព័ត៌មានឬមួយក៏ទៅរៀនយកបទពិសោធន៍នៅសកេសូម្បីតំណំប៉ាំងក៏មានសញ្ញាបត្រសូម្បីតាដេបើជើងក៏មានសញ្ញាបត្រតែហេតុអីសារព័ត៌មានស្រុកខ្ញុំនឹកឃើញចង់ផ្សាយកាន់ក្បាលមីក្រូដល់កន្លែងកាត់ហែកផ្សាយប៉ុបអ្នកឯងជាអីគេខ្ញុំសុំទួលអ្នកឯងមួយម៉ាត់ណាហើយអ្នកឯងពូកែណាស់ខាងសំដែងយកមុខល្អតួកំសាត់តួស្លូតអ្នកច្បាប់ចេះដឹងបានគ្រប់វគ្គចង់បានអីទៀតខ្ញុំសួរតិចមើលណាស់លោកពូដែលមិនសូវស្អាតលោកពូជាសារព័ត៌មានដែលតួឯងតួរងជំទាវដាក់គេឲ្យឡាច់ឡាច់ស្រែកលំចង់លៀនផោកដោតសៃកដោឡើងប៉ោងប៉ិនប៉ិនក៏ដៃដល់ពេលមកសតុះឡាយខើធម្មតាខ្ញុំសូម20តុះខ្ញុំសូមអីចេះខ្ញុំសូមអីចោះខ្ញុំសូមនិយាយរឿងខ្ញុំដែលខ្ញុំបានសាមសាមិញដែលហេតុអីបែងទៅចេញជាប្រធានបាត់ផ្សេងខ្ញុំមានបរតាច្រើនណាខ្ញុំហែកម្ដងមួយម្ដងមួយខ្ញុំអត់ដែរចង់និយាយទេណាខ្ញុំសូមនិយាយរឿងដែលបានកើតឡើងជាមួយនឹងខ្ញុំម្សិលមិញអញ្ចឹងខ្ញុំចង់និយាយពីរឿងខ្ញុំបច្ចេកអាចខ្ញុំមកស្រុកខ្មែរខ្ញុំមិនដែរ
មកចង់បង្ករឿងជាមួយអ្នកណាមាត់បាក់ខ្ញុំខ្ញុំដឹងហើយអាណារស់បានរស់តាហ្នឹងទៅខ្ញុំមិនដែលចេះចង់ជាន់អាត្រូវខ្វាប់នេះត្រូវខ្វាប់ណែត្រូវចាំខ្ញុំណាថ្ងៃដែរអ្នកឯងលែងលះប្រពន្ធកូនជាមួយអ្នកឯងខ្ញុំដែរទៅសេះលក់លើអ្នកឯងហ៎ថ្ងៃដែរអ្នកឯងគេវាយខ្នោះចូលព្រៃសខ្ញុំដែរទៅនិយាយថាអូយសាច់លក់លើជីវិតអ្នកឯងហ៎ខ្ញុំអត់ដាលទេដោយសារតែមូលហេតុជីវិតមានគេមានយើងថ្ងៃនេះគេថ្ងៃស្អែកយើងយើងក៏អត់ដឹងដែរប៉ុន្តែដូចខ្ញុំនិយាយចង់ថាមនុស្សរស់ដោយសារមាត់ងប់ក៏ដោយសារមាត់ដូចគ្នាក៏មានមាត់កលាស់បានគ្រប់ពាក្យក៏មានមាត់ចេះតែនិយាយខ្ញុំសូមនិយាយម្សិលមិញណាសម្រាប់ម្សិលមិញគឺខ្ញុំបានសែពីហេតុការដែលនៅលើស្ពានចាជ្រោចង្វាខ្ញុំក៏បានសែថាចាឃើញហើយហួសចិត្តថ្ងៃក្រោយគ្មានអ្នកណាជិះគ្មានអ្នកណាជួយទៀតទេសុខចិត្តជិះហួសទៅកុំឲ្យជួយហើយខុសទៀតសំខាន់ខ្លាំងជាងប៉ូលីសទៀតតិចទៀតអស់អ្នកផ្សេងមានការងារធ្វើហើយព្រោះគាត់ម្នាក់ហ្នឹងចេះចាត់ចែងគ្រប់យ៉ាងសង្គមបង្រៀនឲ្យខ្ញុំលែងជួយយកអាសាមនុស្សមូលហេតុអ្វីបានខ្ញុំនិយាយថាសង្គមលែងឲ្យមនុស្សសង្គមលែងសង្គមបងរៀងឲ្យមនុស្សលែងជួយយកអាសាគ្នាដោយសារអីខ្លាំងអញ្ចឹងអាចជួយឲ្យបានតោះទៀតបើគ្នាដឹងហើយគ្នាទៅជួយនៅក្នុងហេតុការណ៍ពងទៅឈមមើលគ្នាទៅជួយអូខេខ្ញុំទទួលស្គាល់ខុសប៉ុន្តែគ្នាជិះមកចៃដន្យបងប្អូនខ្ញុំចង់និយាយចឹងខ្ញុំហួចិត្តកន្លែងហ្នឹងហេតុអីបានទៅចន្ទៀលគ្នាដាក់គ្នាឡែកឡែកឡាយគ្នាចោលគ្នាគ្នាមិនមែនអ្នកតតក៏គ្នាមិនមែនជាជន់ចប់ចោលដែរណាអញ្ចឹងបងខ្ញុំនិយាយថាសង្គមមួយនេះបង្រៀនឲ្យមនុស្សលែងជួយយកអាសាគ្នាខ្លាចតែជួយទៅវាអញ្ចឹងអញ្ចឹងក៏អ្នកកសាច់ល្បីដែលនៅខណ្ឌជ្រោយចង្វាស្អីមិនដឹងឯងចាស់នៅស្ពានជ្រោយចង្វាកន្លែងអាសនៈរបស់គាត់ដែរគាត់ក៏បាន skin shot ដែលខ្ញុំសែហ្នឹងយកតែលើផុសលើ account របស់គាត់ណាគឺគាត់បាននិយាយថាល្អណាស់បងអូនស្រីបាទទំនេរចង់បបួលបងអូនស្រីធ្វើការសង្គមខ្លះៗជាមួយបងបានទេចាការងារសង្គមហ្នឹងគឺខ្ញុំធ្វើហើយតែខ្ញុំបានបញ្ចេញទៅលោកឯងឯងហើយខ្ញុំក៏មិនបានយកផលប្រយោជន៍សង្គមយកមកធ្វើជា marketing ដោយលោកឯងដែរត្រូវចាំខ្ញុំទទួលស្គាល់ថាលោកឯងជួយដល់សង្គមខ្ញុំលើកដៃអរគុណបើសិនបើជួយប៉ាត់តែបើជួយដើម្បីផលប្រយោជន៍ជួយដើម្បីក្តីសុខខ្លួនឯងខ្ញុំអត់គ្រប់ត្រូលទេឆ្កែនៅតែឆ្កែកដាហាមិនអាចវិចភ្លើងអីគេគេហៅកដាហាមិនអាចខ្ចប់ភ្លើងបានទេធ្វើអីដឹងខ្លួនឯងណាដូចខ្ញុំនិយាយចំពោះម៉ែបងប្អូនអរគុណគាត់ជាអ្នកសារព័ត៌មានអញ្ចឹងគាត់ត្រូវតែមានទូននីតិក្នុងការផ្សព្វផ្សាយគ្រោះរាំងស្ងួតគ្រោះទឹកចំនួនចោរកម្មភ្លើងឆេះផ្ទះជនក្រីក្រណាស់អ្នកឯងធ្វើការផ្សព្វផ្សាយពីព្រោះអ្នកឯងជាសារព័ត៌មានតែខ្ញុំមិនមែនជាសារព័ត៌មានគឺខ្ញុំមិនបាច់ទៅអង្គុយឡាយខ្ញុំមិនបាច់ទៅអង្គុយបង្ហាញបច្ចេកទេសឯងអញ្ចឹងខ្ញុំជឿថាចេះអញ្ចឹងបានបងបងមួយចំនួនដែលគាត់ខំប្រឹងធ្វើបន់នៅថតផលដោយលោកឯងអញ្ចឹងដើម្បីអីដើម្បីគេបានឃើញថាគាត់បានជួយដល់សង្គមជាតិណាដូចខ្ញុំនិយាយចឹងខ្ញុំបានទៅចែកអំណោយហើយខ្ញុំក៏មិនបានទៅអីដែរខ្ញុំបានចែកទៀនណាពុកម៉ែបងប្អូនអរគ្នាខ្ញុំបានទៅចែកទៀនបាយចំនួន100ប្រអប់ជាមួយនឹងមិត្តភ័ក្ដិក្រុមញាតិភៅបងប្អូនខ្ញុំហើយក៏មានការរួមចំណែកពីបងបងអ្នកខ្ញុំដែរយកមកផុសហ៎ពីព្រោះខ្ញុំនឹកឃើញថាបនដែលខ្ញុំធ្វើវាចេញពីទឹកចិត្តខ្ញុំបនដែលខ្ញុំធ្វើវាសច្ចៈធម៌មិនមែនបនដែលខ្ញុំធ្វើហើយចង់បានគេចំណែកដោយលោកឯងឯងខុសគ្នាប្រូណាអ្នកខ្ញុំដើរចៃទៀននេះអានេះបានជួយប៉ិនប្រកាសជួយបញ្ចេញកម្លាំងលើឈាមអានឹងបានគេហៅថាបុណ្យប៉ិនប្រកាសថាជួយការងារសង្គមអីគេខ្លះហើយណាការងារសង្គមអ្នកឯងជាសារព័ត៌មានស្រាប់ហើយតែការងារសង្គមដូចជាការបាត់បង់ប្រៃឈើដូចជាការខូចលូខូចផ្លូវបើអ្នកឯងសាងសង់ផ្លូវដោយឈ្មោះអ្នកឯងអូខេខ្ញុំគ្រប់ត្រួតប៉ុន្តែនេះដូចនិយាយចឹងគេចូលបនចូលទៀនអីគេប្រវាញ់គេដែរតាហើយកុំនិយាយថាអត់ប្រយ័ត្នខ្ញុំហៅស្បាត់ប្រអងដងការទឹកអីស្អែកចាម៉េចខ្ញុំដើរចែកទៀនឲ្យគេ12000 20000 100000ហ្នឹងខ្ញុំអង្គុយមកផុសទៀតមែនខ្ញុំអត់មានពេលចឹងទេព្រោះជីវិតរបស់ខ្ញុំណាខ្ញុំរស់ដោយខ្លួនឯងខ្ញុំមិនបានទៅរស់យកជា marketing នៃការចែកទៀនហ្នឹងទេសង្គមឯងគេដូចខ្ញុំនិយាយចាំពុកម៉ែបងប្អូនអរគ្នាខ្ញុំលើកប្រធានបတ်មួយអ្នកលក់បាយសោប
បានមិនបានផលប្រយោជន៍ពីបាយស្រូវបាក់គេដែរធ្វើឯងអ្នកលក់ការទូរស័ព្ទទូបីការគួចំណេញបានប៉ាសេន2សេនណាក៏គេធ្វើដែរដោយសារតែគេបានផលប្រយោជន៍ពីការលក់ការទូរស័ព្ទឧទាហរណ៍ខ្ញុំកំពុងតែលក់បាជើងបើខ្ញុំអត់មានប្រយោជន៍ពីបាជើងទេក៏ខ្ញុំអត់មកអង្គុយឡាយដែរត្រូវហ៎អញ្ចឹងឯងធ្វើជាសារព័ត៌មានអុយខ្ញុំហត់ខ្ញុំគ្មានបានអីមករៀលទេដើម្បីប្រជាពលរដ្ឋខ្មែរដើម្បីជួយដល់សង្គមជាតិសង្គមជាតិចេះច្បាប់ច្រើនពេកចេះកូការច្រើនពេកដេកព្រៃសឲ្យម្ដងឯងតែចាប់ដេកព្រៃសម្ដងទៀតមែនដូចខ្ញុំនិយាយចឹងម្សាលមិញមានមតិភាគច្រើនទាំងអស់ទូទាំងប្រទេសកម្ពុជាគេធ្វើការរិះគន់ទៅដល់បុគ្គលតារាអីគេហាត់មតិណាជាអ្នកសារព័ត៌មានដល់ល្បីហ្នឹងហេតុអីក៏មិនចាប់គេមកនិយាយហេតុអីក៏ទៅខ្ញុំចេញពីកំណត់របស់ខ្ញុំការឃើញរបស់ខ្ញុំខ្ញុំគូក្បាលនេះមិនបានត្រូវពាក់ព័ន្ធមកខ្ញុំវិញ bro ហាឥឡូវនេះក្នុងថ្ងៃនេះមានលោកជំទាវលោកអាយដាំដែលគាត់មានមតិក្នុងការសេះក្នុងការនិយាយពីរឿងហេតុការម្សាលមិញមិនក៏មិនយកគេថតគ្នាទៅផុសផងទៅផុសហើយច្បាច់លោកវិញទៅឯងSo down bro ផហើយលុបលុបចិត្តលុបចាវិញថាអីបំណាច់ថាមនុស្សដែលតាំងចិត្តគឺវាមានកោកំណត់អីមួយឯងបានវានឹកឃើញថាអឺអញយកបំពីតែទៅផោះតសេចុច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 អ្នកឯងក៏និយាយថាបានតាំងចិត្តពីព្រោះបាត់តាំងចិត្តអ្នកឯងមិនតសេវែងឆេះហូហាយមកបានទេណាខ្ញុំសូមនិយាយទៀតគេនិយាយឲ្យខ្ញុំទៀតណាបងគាត់ថាប្អូនយកបងគាត់ថាប្អូនស្រីយកអារម្មណ៍ស្អប់ខឹងបងដោយប្រកាន់បាក់ពួកជាងកំណត់បែងចែកត្រឹមត្រូវខ្ញុំបែងចែកបាក់ពួកហើយឬក្មួយក៏ខ្ញុំខឹងប្រកាន់អ្នកឯងក្នុងរឿងណាអ្នកឯងត្រូវចាំណាខ្ញុំសូមនិយាយរឿងមួយថ្ងៃមួយដែលខ្ញុំបានទៅរៀបពិធីមង្គលការនៅព្រាមមាសែនសុខនៅតមុខសាអ៊ីអនដែលការអ្នកលក់លេដល់ល្បីម្នាក់មិនបាច់យកឈ្មោះគេយកមកនិយាយនៅក្នុងរឿងហ្នឹងឯងណាខ្ញុំក៏បានចេញមកខាងក្រៅជូនម៉ាក់របស់ខ្ញុំដែលខ្ញុំហៅម៉ាក់ម៉ាក់ដែរម្នាក់ប្រុសហ្នឹងណាម្នាក់ដែលសារព័ត៌មានល្បីក៏ហៅម្នាក់ក៏ហៅម៉ាក់ខ្ញុំម៉ាក់ធွားខ្ញុំក៏ហៅម៉ាក់ដូចគ្នាដែរនិយាយតែប៉ុណ្្នឹងយល់ឡើយខ្ញុំក៏ចាំថាចាក់ម៉ាក់ម៉ែឯងចាំអ្នកណាគេមកយកក៏ថាម៉ាក់ចាំប៉ាមកយកកូនខ្ញុំថាអត់អីម៉ាក់ខ្ញុំចាំជាមួយម៉ាក់ដែរម៉ាក់ក៏គាត់និយាយថាកូនខ្លួនឯងទៅចតអីទេចាំតិចទៀតប៉ាមកយកប៉ាម៉ាក់ទៅទេខ្ញុំថាអីម៉ាក់ឈរចាំមួយគ្នាប៉ុន្តែមកសតុក្រៃមកខ្ញុំក៏ឃើញអ្នកសារព័ត៌មានដល់ល្បីមួយរូបដែលមានមុខតម្រងមុខមិនសូវស្រស់ស្អាតបែរជាគាត់ដើរមកនិយាយជាមួយនឹងម៉ាក់តែគាត់អត់បានឃើញក្បាលខ្ញុំទេគាត់និយាយជាមួយនឹងម៉ាក់ហើយគាត់ដំអ្នកសារព័ត៌មានហ្នឹងចាខ្ញុំសូមហៅថាត្រីឆ្លូនចោះចានិយាយតែប៉ុណ្្នឹងទៅណាមិនបាច់និយាយអ្នកសារព័ត៌មានសារព័ត៌មានឯងសារព័ត៌មានដែលគ្មានចំណេះដឹងសារព័ត៌មានមិនដឹងមកពិភពពីណាគឺមិនបាច់និយាយវោបាច់ប្រភេទផ្សាយច្រើនទេគឺអាហៅថាត្រីឆ្លូនមកហ្មងអាត្រីឆ្លូនក៏វាដើរមកស្ាប់តែមានអីអាត្រីឆ្លូនគេឃើញខ្ញុំណាអញ្ចឹងម៉ាក់ខ្ញុំទៅមុននេះម៉ាក់ទាំងតែវាសំដៅមករកខ្ញុំជាមួយនឹងម៉ាក់តែវាឃើញខ្ញុំវាដើរបត់ទៅវិញអ្នកណាប្រកាន់ពាក់ពួកជាមួយអ្នកណាខ្ញុំតែឆ្លួរម្នាក់ឯងតាំងពីកាអ្នកឯងស៊ីស៊ីលេលាខ្លួនរឿងអីអ្នកឯងធ្វើអាក្រក់រឿងអីបានអ្នកឯងត្រូវខ្លាចកាច់មកខ្ញុំហាសួរឯងតិចមើលអាណាអ្នកបែងចែកអាប៉ុនសំដែងអាថោកទៀតហើយកូនប្រកាលៀបមុខលៀបមាត់គេពេកអញអត់ចង់ប៉ះពាល់ហ្នឹងឯងប៉ុន្តែរឿងនេះវាអត់មានប៉ះពាល់គឺអញមានសិទ្ធិបញ្ចេញមតិនៅលើ social media ដោយសារតែបង្ហោះនៅលើ social mediaបាទរឿងគេអាក្រក់ហែងជន់គេដល់បាទក៏ទៅពេលប៉ះគេដែរហែងមកធ្វើលុបចោលហែងលុបចោលដើម្បីអីម៉េចចង់អាក្រក់ចង់ឲ្យល្អចង់ស្អល់ចង់ខ្មៅលើក្រាប់ដៃហែងមែនអញណានៅក្រៅអញគោរពណាស់ខ្ញុំនៅក្រៅខ្ញុំមិនដាច់ញញក្ដួយឬមកឆ្លើយដាក់អាណាទេមកប្រសក់ខ្មែរនេះដើរសួរខ្ញុំដាច់ឆ្លើយដាក់អាណាអត់អ្នកណាក៏ខ្ញុំរាប់អានអ្នកណាក៏ខ្ញុំគោរពដែរពីព្រោះចរិតនៅក្នុងការឡាយវាខុសពីចរិតបាត់ខ្ញុំមកខ្មែរសួរខ្ញុំនៅក្រៅខ្ញុំញ៉ាញ់កដួយអត់ទេជំរាបសួរទាំងអស់មិនថាអ្នករត់តុកមិនថាអ្នកអ៊ីសម្រាប់ឲ្យខ្ញុំហៅគេបងទាំងអស់បងប្អូនខ្ញុំមិនដាច់ឆ្លើយដាក់អាងក់មីងក់មីត្រូវគ្រាប់ណាទេខ្ញុំមិនដាច់ឆ្លើយដរាប់ណាហែងប៉ះអញឬមួយប្អូនស្រីខឹងបងកន្លងមក
ឃើញបងដើរជាមួយនឹង VD និង GD ទៅស្អប់បងយ៉ាងនេះមិនបាត់ត្រូវពាក់ព័ន្ធជាមួយនឹងរឿង VD និង GD សូមបញ្ចូលកន្លែងនេះរឿងគ្រោះថ្នាក់ចរាចរណ៍រឿងហែងអត់មានសិលធម៌ក្នុងខ្លួនអសិលធម៌នៅក្នុងខ្លួនហែងទៅជេរគេហែងទៅច្អល់មកគេហេតុអីដែលត្រូវមកពាក់ព័ន្ធជាមួយនឹង VD GD សូមបញ្ជាក់មកកន្លែងនេះតិចបងប្អូនយកកន្លែងនេះអត់ខ្ញុំវាអត់យល់ថារឿងពីរផ្សេងគ្នាឲ្យស្ដៀងគ្នាតិចក៏អត់បានដែរលោកអើយនេះរឿងមួយនៅហ្វីលីពីនរឿងមួយនៅប៉េរូនេះហែងដាក់ប៉េរូហ្វីលីពីនចូលគ្នាអាម៉ាច់មិនស្វ័យតិចមើលមិនក៏ហែងឈួតចឹងជក់ថ្នាំបាយថ្នាំឈួតទេសារព័ត៌មានយូរយូរទៅឡាប់អត់ដឹងសតិអីចឹងវាថាប្រហែលជាខ្ញុំហ្នឹងណាខឹងវាដោយសារតែឃើញវានឹងដើរជាមួយនឹង VD ច្រើនជាងដើរជាមួយ GD ចង់ដើរមកឯណាដើរចោះដើរជាមួយ VD មានក្តីសុខដើរជាមួយ VD ដើរជាមួយ GD មានក្តីសុខដើរជាមួយ GD អត់បានតែបោកលេងឡំផ្សំផ្គុំតែផ្គុំគួនហើយហើយឈួតទេហើយមិនមែនជាដៃគូឯងតែឯងត្រូវប្រកួតមើលហែងទេមុខអញនៅក្មេងនៅស្អាតអត់មានពេលដែលត្រូវទៅឈ្គីឈួតលេងឡំជាមួយនឹងហែងតែឯងកាត់ហ្នឹងឯងឬមួយក៏ហែងធ្វើអាក្រក់ដាក់ GD ឬមួយក៏ហែងធ្វើអាក្រក់ដាក់ VD បង្ហាញមកទៅកាត់ចេញជារឿងពីរកលុកចូលគ្នាចឹងឬមួយក៏ហែងចង់បំបែងដានរឿងហៃចេញដើម្បីដាក់ fan VD និង GD ឲ្យខំគ្នាឆ្លោះគ្នាណាខ្ញុំនិយាយមែនយប់មិញពួកគាត់មិនដឹងដេកបាស់ដៃបាស់ជើងអេះឡឹងអេះអីហៃគ្រប់ព្រលឹមឡើងហាមិនមាន VD GD ឬគ្រូថ្នាក់ចរាចរណ៍សោះអាយយយយយអីក៏សោះហៅសោះហៅម៉ែអ្នកសារព័ត៌មានអីចឹងអីក៏ម្លែម្លាអាណាគេអោចយមកចង់ត្រីឆ្លូចអាចោត្រូវគ្រាប់នេះអញស្អប់ណាបងខោះបានបងសុំទោសគាត់លុបវីដេអូភ្លាមភ្លាមថៃឡាយលើសោះសុំមេឌីកថាលុបឯកថាសុំទោសហ្នឹងបានមកដូចដើមហ្មងហាបានមកដូចដើមមែនហេតុអ្វីប្អូននៅតែ share វីដេអូដែលគេកាត់តមួយច្រងយកទៅបង្ហោះបងដឹងខុសហើយបងសុំទោសរួចហើយកាត់ហើយកាក់ហាកន្លែងកាត់ហាច់វិញភ្លាមភ្លាមបងដឹងខុសហើយបងសុំទោសហើយនៅកន្លែងកាត់ហាច់ភ្លាមភ្លាមអឺដឹងខុសដឹងសុំដឹងទោសដែរចុះពេលគេសុំទោសហើយតែគេមិនបានតាំងចិត្តមិនក៏ហែងនៅតែព្យាយាមខំគេទៀតអញសុំសួរអីតិចមកអាថៃឆ្លោញមកអញឆ្លើយដល់អញតិចមើលហើយនិយាយថាបើអីដឹងខុសអីសុំទោសនៅកន្លែងកើតហេតុអីមិនក៏អញយកប្រធានបាត់ហើយយកមកហ្នឹងយកតែមកច្រងមកតែហើយបានសុំទោសហើយជន់កែងខ្លួនឯងឯងប្រូចុះគេមិនសុំតែគេមិនបានតាំងចិត្តសោះគេខំលើកដៃសុំទោសសុំអីហើយទាំងប្រពន្ធទាំងកូនគេហើយនៅនិយាយទៀតងាប់អត់ដឹងប្រពន្ធនេះប្តីអត់បានជក់មកប្តីអត់បានប្តីអត់បានជក់មកប្តីអត់បានទៅឆក់ប្តីអត់បានទៅប្លន់ប្តីអត់បានទៅលួចអណាមិនតែទៅយាយប្រពន្ធគេអត់ដឹងប្រពន្ធកូននេះចុះហើយអត់ដឹងប្រពន្ធកូនហ្នឹងឯងដែលរងអីហួរអត់ដឹងឪអត់ពន់ដឹងក្តីថាឪជាអ្នកណាអត់ដឹងថាឪចរិតមិនហ៎ថងតកូនគេគេបុកងាប់អូយយំស្រែកថងកូនខ្លួនឯងຕົកចោលដល់ទៅពេលបានទៅជក់មួយថ្ងៃពីរថ្ងៃយកទៅដាល់លេខធ្វើប្រហោះធ្វើលុយអញខ្ពើម៉ែចឹងបានថាពុកម៉ែបងប្អូនទាំងអស់គ្នាសង្គមរាល់ថ្ងៃពោពេញទៅដោយការសំដែងអាណាមីណាប្រកែសំដែងរស់បានយូរអាណាមីណាស្មោះត្រង់រស់បានយូរវិញជឿខ្ញុំពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងបានខ្ញុំនិយាយថាចេះធ្រោះអង្ពេកគឺងាប់តតាក្រក់ខ្លះតតាចេះសំដែងចេះដូចគេខ្លះបើយើងវាធ្គុំកានជីវិតយើងវារីកចម្រើនណាដូចខ្ញុំនិយាយចឹងខ្ញុំចាំបាត់ផ្លេចគេរឿងដែលបែកបាក់ប្រពន្ធកូនដែលឃើញវាចុយម្រាស់អាចុយម្រាស់អាខ្ទួយនៅប្រាំងដែរសេះអត់រឿងដែលហែងថ្ងៃដែលហែងនិយាយខូចមាត់នេះហែងវាខុសមកពាកនេះមិនដាច់កលាស់ចេញអាចមកនេះគេវាយខ្នោះឲ្យចូលព្រៃសតអញមិនទៅស្រាថាអូយគេចាប់ដាក់ព្រៃសតបាត់អត់មានសុបីតែមួយចុងក្រចកខ្ញុំអត់ពាក់ព័ន្ធជាមួយរឿងគេទេហើយខ្ញុំក៏មិនដែរស្រាអីពាក់ព័ន្ធជាមួយអ្នកណាដែរដូចខ្ញុំនិយាយចង់បើខ្ញុំស្រាហើយគឺមានន័យថាវាមិនសមស្របបើខ្ញុំស្រាហើយមានន័យថារឿងនោះវាមិនយុត្តិធម៌ខ្ញុំមិនដែរแชร์ឲ្យអ្នកណាឬមិនក៏ប៉ះប៉ុអាណាមីណាទេចូលមើល account Facebook ខ្ញុំហើយខ្ញុំមិនសើមិញក៏ខ្ញុំមិនបានแชร์ចូលផេកដែរខ្ញុំแชร์ចូល account private របស់ខ្ញុំផ្ទាល់គឺ Alex Conan Real មីខ្ទួយនៅប្រទេសបារាំងខ្ញុំแชร์អត់ទលំទលាយព្រោះរងថ្ងៃខ្ញុំល្បីផេក
ខ្ញុំអត់ល្បី account នេះ account នេះវាល្បីយូរហើយខ្ញុំគាត់ថាវាហួសចិត្តណាស់ហើយដែលខ្ញុំចង់និយាយហេតុអីត្រូវយក concept របស់ខ្ញុំយក skin shot ខ្ញុំយកទៅបង្ហោះឲ្យលុបចោលឬមកកណ្ដាលឯងគាត់ថាអ្នកឯងលេងខុសឬមកកណ្ដាលគាត់ថាពេលដែលណៃលុបចោលគេមើលអត់ឃើញអ្វីដែលជាបិច្ចវានៅតែជាបិច្ចបើសិនបើចង់ឲ្យវាជាកន្លែងដរាបណាកុំទិញបិច្ចមកត្រូវចាំកន្លែងហ្នឹងបើអ្នកឯងមិនចង់ឲ្យគេចាប់អ្នកឯងបានទេអ្នកឯងកុំធ្វើណាកុំយកមុខយកមាត់ពេកអញ្ចឹងវីដេអូមួយនេះណាខ្ញុំនឹងនិយាយអស់ទៀតណាគឺគាត់បាននិយាយថាអញ្ចឹងរៀនបាញ់ចែកអាក្រក់ល្អខ្លះផងខ្ញុំអត់ឈួរទេម៉ាសាមីងប្រជាជនទូទាំងប្រទេសកម្ពុជាគឺគេចេះបាញ់ចែកអាក្រក់អាណាល្អគឺហែងអាក្រក់ណាចេះបាញ់ចែកល្អអាក្រក់ផងថៃហែងទៅចេះគេអនឡាញឡាត់ហែងខ្លាចជិបលេះចេះអាកចេះជាងច្បាស់ហែងក្លឹបពីអ្នកសារព័ត៌មានណាហែងសារព័ត៌មានមកកែសំដីកូពីដូចអ្នកខ្មែរបាក់សានេះអញទៅស្អីបាញ់ចែកអាក្រក់ល្អមិនអញថាហែងខ្វក់ណាស់មិនអញនិយាយណាហើយមិនទេហងឥឡូវនេះថ្ងៃនេះអាចដាំលោកជំទាវអ្នកមុខមានមាត់នៅក្នុងថ្ងៃនេះយកវាទៅបង្ហាមឯក៏ហាយទៅអង្គុយឡាយស្អីណាជន់ពីកាមឯក្រាតតាំងមហាស្គីនសតអាចដាំលោកជំទាវទៅផាចឹងឬមើលថ្ងៃខ្លាំងបានតែពួកខ្ទើយຕົំខោដូចជារូបនេះខ្ញុំនេះអូយយំតាំងអូយខ្ញុំកាប់មកជីកដែរអូយគេគេថាបាក់ជីជន់អៀមណាត្រង់តែលោកជំទាវលោកអីគេផោគេសែអត់មានឃើញទៅពីគាត់គេមិនដែរខ្ញុំចេញពីចិត្តបើមិនចេញពីចិត្តដកកដាត់មកខ្ញុំហត់អូជីកណាកុំរៀមជន់គេខ្លាំងពេកចាធម្មតាឯងមនុស្សប៉ុនមនុស្សឲ្យគេមកជិះជន់បានស្រែកស្រួលតាមចិត្តមិនបើសិនឧទោហាញមកជន់ឯងឲ្យជន់បានស្រួលស្រួលមែនបើសិនបើហាញមនុស្សដែលកាន់កោចំហខ្លួនឯងជាមនុស្សត្រូវហើយកុំខ្លាចគេជន់កុំខ្លាចគេជន់មកពីមនុស្សហៃនឹងវាខ្វះអដាមសតិសបញ្ញញាក់វាខ្វះវិជីជីវៈក្នុងការផ្សព្វផ្សាយព័ត៌មានបានវាទៅជារឿងបែបហ្នឹងថាបានកុំរៀនជន់គេខ្លាំងពេកក៏ដល់មកចកោមខ្លាអាណាជីជន់នេះអញឃើញប៉ុណ្្នឹងដែរនេះមកខ្លាអាណាជីជន់ផងបងបើបងនិយាយខុសបងសុំតោផងចាខ្ញុំមានពេលទទួលពាក្យសុំតោរបស់អ្នកឯងឯងពីព្រោះខ្លាចតែពេលទទួលពាក្យសុំតោអ្នកឯងហើយវាបានកូនត្រឡប់មកវិញវាបានតែទុកវាបានតែទូទុកវាបានតែភាពក្អែកហើកហាយមកខ្ញុំវិញចាអំបាច់ទទួលសុំតោខ្ញុំមិនចាសុំតោប្រជាជនកម្ពុជាមិនសើមិនដែរអ្នកឯងប្រើពាក្យសំដីដែលឆ្កែបំផុតដែលមិនមែនស័ក្តិសមជាប្រជាពលរដ្ឋខ្មែរវាមិនស័ក្តិសមជាអ្នកសារព័ត៌មានតែបងអូនត្រូវយល់ថារៀនជួយមនុស្សឲ្យបានច្រើនជាងជន់មនុស្សចាខ្ញុំជួយមនុស្សគឺខ្ញុំជួយចេញពីចិត្តតែខ្ញុំមិនបានជួយមនុស្សដើម្បីផលប្រយោជន៍ដូចលោកឯងចាអធិស្ឋានមនុស្សខកគ្នាប្រូចាដូចខ្ញុំនិយាយចឹងរៀនជួយមនុស្សឲ្យច្រើនជាងរៀនជន់មនុស្សចេះដឹងពេកបានប្រពន្ធលែងចោលដូចខ្ញុំនិយាយចឹងប្រកែអាសាព័ត៌មានចុះពីគេថាឲ្យគេថងតខ្លួនឯងបងប្អូនខ្លួនឯងក្បត់ប្រពន្ធដូចជាលោកសារព័ត៌មានល្បីឯងថៃឆ្លូនអាថៃឆ្លូនឯងហ្នឹងទៅលួចអោបស្រីក្នុងចដៅជនគេថតបានចេញពីកាមេរ៉ាអត់ឃើញចោះព័ត៌មានខ្លួនឯងសោះតែបើគេវិញនិយាយថាអូឲ្យឡាច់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 អើយកោតហៅហៅណាអស់ចាហួដោយខ្ញុំនិយាយចឹងចាប់ពីថ្ងៃនេះតទៅណាខ្ញុំសូមលើកដៃទៅដល់ឯកឧត្តមលោកជំទាវអ្នកដែលគាត់ធ្វើដែលពាក់ព័ន្ធជាមួយនឹងអាចជួយបានគឺខ្ញុំសូមឲ្យមានវិធានការទៅលើសារព័ត៌មានបកគលម្នាក់នេះក្នុងនាមខ្ញុំជាមនុស្សជាប្រជាជនកម្ពុជាខ្ញុំមានភាពជឿឆ្អើមិនមែនតែខ្ញុំគឺប្រជាជនទូទាំងប្រទេសកម្ពុជាគឺគេមិនសប្បាយចិត្តតដល់លើអ្នកសារព័ត៌មានដល់ល្បីម្នាក់នៅប្រទេសកម្ពុជារបស់យើងដែលគាត់ប្រាពីសាក់អសរុទៅដល់ប្រជាជនហើយទង្វើដែលរបស់គាត់បានធ្វើម្សិលមិញគឺបង្រៀនឲ្យមនុស្សលែងជួយយកអាសាគ្នាធម្មតាបងខ្ញុំឆ្លាញ់ពាក្យបងប្រុសម្សិលក៏និយាយចាក់ខ្មែរជួយខ្មែរណាស់ថ្ងៃចាំបានថ្ងៃដែលគេគ្រោះថ្នាក់ចរាចរណ៍ប្រមាណជាប្រមាណខែមុនឬមួយក៏ដូចជាឆ្នាំមុនឆ្នាំមុនមួយទៀតអញចាំផ្លិចឯងពេលដែលហែងទៅដល់កន្លែងកើតហេតុហ្នឹងហែងដូចស្ដីបន្ទោសឲ្យប្រជាជនកម្ពុជាថាមិនអត់ខ្ញុំឆ្ងល់ដែរ
ពួកបងឯងនាំគ្នាឈមមើលអត់ជួយទេគ្នាចិត្តស្លាប់ខ្ជិះគ្នាស្អីគួរថាចារចំមិនពុកមកមិនបាននាំគ្នាមើលងាប់ហើយបងប្អូនប្រជាពលរដ្ឋកម្ពុជាខ្ញុំអត់យល់ទេមិនបាននាំគ្នាឈមមើលចឹងហើយមិនថ្ងៃហ្នឹងមិនហើយអត់ឲ្យគេជួយវិញចឹងឬមួយក៏ចាំថាអួយប្រជុំសិនទៅជួយសិនហើយឡាយអឺហើយឡាយអញឡាយបបបាសុខស្អីគេនេះខ្ញុំអត់ត្រីជួយគឺបានផ្សាយចេញពីជ្រោចង្វាគឺពេលនេះជួបជាមួយគ្រូថ្នាក់ចារចំឲ្យគេពងទូអាចដល់ពេលគេមកជួយចាំត្រីឆ្លូនយកសាហាវណាហើយដល់ខ្ញុំនិយាយចិត្តវាឆ្ងាញ់ផងអាពាកបងឯងចេះច្បាប់ហ៎សុំតោះនោះសុំតោះចេញប្រចាំអត់ជ្រុយអានេះងាប់ហ៎អ្នកបងនោះមិនសមវិញបងឯងវិញប៉ះចំអញវិញហើយចុយម្លាយវិញអញវិញហ្មងងាប់ហ៎ជីវិតមានមួយឯងងាប់ឯណាងាប់ឯហ្នឹងឯងស្អីគេឯងសារព័ត៌មានឯខ្លាំងជាងប៉ូលីសទៀតបងប៉ូលីសគាត់បាននិយាយថាចាការងាររបស់ប៉ូលីសយើងមិនអាចត្រូវធ្វើអញ្ចឹងបានទេខ្ញុំទទួលស្គាល់បងខ្ញុំទទួលស្គាល់មិនមែនអត់នេះទេតែគ្នាប្រាប់ឲ្យតាគ្នាមិនបានតាំងចិត្តណាឧទាហរណ៍បើគ្នាជិះមកឃើញហើយចុះប៉ះសិនបើគ្នាឃើញហើយគ្នាតែជួយលឹកពីព្រោះថាស្ពានវាឆ្លងទៅឆ្លងមកវាមិនមែនជាផ្លូវជ្រួផ្លូវទៅត្រង់ផ្លូវបាត់ឆ្វេងធ្វើបាត់ស្ដាំកាទេស្ពានរបស់យើងវាផ្លូវតែអ្នកខ្លះស្រវឹងជិះមកដល់ឃើញថាអាកូនមកអាស្ពានហ្នឹងជិះទៅវូសិនហ្នឹងអត់បានខ្វល់អត់បានបថយបាត់អីគេថាចេះបើផ្លូវឯងគេហៅផ្លូវចេះអត់ទេអាផ្លូវមានទៅត្រង់បាត់ចែកហើយផ្លូវបែកជា4បើមានផ្លូវបែកជា4ពុកម៉ែបងប្អូនអ្នកគ្នាយើងជីឆ្លងតាជើងជីអីយើងតែងតែប្រយ័ត្នតែត្រូវអត់តែបើស្ពានពាកថាទៅត្រង់អញ្ចឹងបងនោះគាត់ឃើញថាអូទីខ្លាចខ្លួនថាចរាចរណ៍បន្ថែមអីបន្ថែមទោះបីគាត់គិតបែបម៉េចក៏គាត់មានទឹកចិត្តនៅក្នុងការជួយដែរតែបើសិនចាប់ថ្ងៃតទៅណាខ្ញុំសុខចិត្តឲ្យអ្នកណាគ្រូថ្នាក់ចរាចរណ៍ងាប់មិនងាប់ខ្ញុំនិយាយត្រង់ខ្ញុំអត់ជួយទេខ្លាចតែជួយឲ្យមកឡាយមកស្អីដាក់ចុចមកច្អុលមកយើងជ្រុយម្រាយអញងាប់ឲ្យធ្វើបនបានតុំបាច់ធ្វើតែអញនិយាយត្រង់ហ្មងចាស់ពេកល្អពេកច្បាប់ពេកបាយព្រៃសម្ដងហើយហើយខ្ញុំនេះក៏មិនបានតាំងខ្លួនជាអ្នកសារព័ត៌មានមិនបានតាំងខ្លួនជាអ្នកច្បាប់ពីព្រោះខ្ញុំមិនមែនច្បាប់តែខ្ញុំជាប្រជាពលរដ្ឋខ្មែរខ្ញុំអាចមានសិទ្ធិឈឺឆ្អើទៅលើរឿងការខាត់ដាក់ប្រជាជនកម្ពុជាកំពុងកាលឡើងហើយនោះគ្នាសំដីខ្ញុំម្នាក់តែស្មានសំដីប្រជាជនកម្ពុជាទូទាំងមូលដែលគាត់មានគោគំនិតគិតដូចខ្ញុំដែរមែនអត់បងប្អូនខ្ញុំលែងជួយអ្នកណាទៀតហើយខ្ញុំមិនដឹងថាបងប្រមម្សិលមិញហ្នឹងគាត់ទៅជន់ស្អីមកទេបានមកទៅមកជួយគេហើយគេមកជឿមកច្អុលមុខចុយប្រាយអានេះហើយគាត់ទៅហៅហួសហេតុហ្មងណាខ្ញុំមើលឲ្យខ្ញុំធំអត់បានមែនហើយខ្ញុំមកខ្មែរអត់មានចង់ឈ្នះអត់មានចង់ចាញ់តែប៉ះសិនបើខ្ញុំផ្ដាំមតិយោបល់ហើយគេយកខ្ញុំយកទៅនិយាយគេស្គីនសតខ្ញុំយកទៅផកខ្ញុំក៏មានសិតតតាំងដែរតែដល់ប៉ះគេអ្នកច្បាប់អ្នកលួយអ្នកអស់ចាគេចេញមុខឡាចេញមុខស្អីអត់មិនឃើញតតាំងតែគេសោះកុំធ្វើគេហ៎កុំធ្វើតួសំដែងណាកុំបានប្រយោជន៍ច្រើនទេណាដូចខ្ញុំនិយាយចឹងចេះស្រឡាញ់គេចេះស្រឡាញ់កូនខ្លួនឯងផងកុំទុកឲ្យកូនខ្លួនឯងកំពៀកំប្រែងអត់ដឹងបងអត់ដឹងប្អូនអត់ដឹងប៉ាដឹងអីនៅណាកុំឲ្យគ្នារស់តែជាមួយម្ដងឯងកុំចេះតែធ្វើបនធ្វើទៀនតែខ្លួនឯងពេកតែគេផ្សេងនេះគឺគេខ្វល់រហូតការងារមួយម៉ាត់សង្គម2ម៉ាត់សង្គម3ម៉ាត់សង្គមងាប់ហើយអ្នកសារព័ត៌មានជួយតែសង្គមចឹងបានសង្គមរងអភិវឌ្ឍដោយសារតែសារព័ត៌មាននេះមកទៅងាប់ហើយលោកមិនងាប់ដាក់កន្លោះមកព្រៃសរមកសាយតែអត់រៀងចឹងប្រប្រអើយចេញមកអូប្រូចេញមកវិញប្រូបែកលើនឹងប្រូបែកងាងប្រូបែកលើនឹងប្រូបែកងាងអាត្រីឆ្លូនអាត្រីឆ្លូនអូយស៊ីតស៊ីតស៊ីតស៊ីអាយអូយម៉ាំគេថាចាក់មានខួរមួយមិនធ្វើចេះកាត់បាទធ្វើវាលឹះកម្រិតវាភ្លឺដែរហើយអញ្ចឹងនិយាយមែនសារព័ត៌មានមួយទាំងមូលដូចខ្ញុំនិយាយចឹងបងប្អូនណាចរិតវាប៉ុណ្ណឹងហើយចុះតម្រន់តក្រៅឡាយធំតអត់ឡាយទៀតដឹងវាចរិតពីមិនថ្ងៃមុនគេឆេះស្ទះមកសារហើយណាវាធ្វើការឡាយទៅវាខ្សែភ្លើងអាអឺតនិយាយទៅពួកប្រជាពលរដ្ឋខ្មែរយើងហ្នឹងគឺគាត់ស្លន់ស្លោកំពុងតែឆេះស្ទះហត់ឆ្លងកាត់ខ្សែវាទៀកវាបន្តិចណាគ្រាន់តែវាមិនដាល់វាវាយគេចឹងវាច្រានគេសួរថៃតែដែលភ្លើងកំពុងឆេះស្ទះគេកំពុងត្រូវស្លន់ស្លោ
ហើយបុគ្គលម្នាក់ហ្នឹងគឺគាត់ភ័យម្ដងហ្នឹងគាត់រត់ត្បាត់មិត្តភក្តិវាម្ដងបងសុំទោសវីដេអូហ្នឹងនៅមានទេបំជើឲ្យគេដើរមើលពេលហ្នឹងខ្ញុំឃើញវីយូ 4K.2 អញដែរខ្ញុំមិននិយាយអាឈួតអញដែរនិយាយហើយចង់ធ្វើអីធ្វើតាអាពីលព្រោះម៉ែឪអញហ្នឹងរៀនបានខ្ពងពោះហេតែម៉ែឪបងប្អូនអញហ្នឹងចំណុចថ្លៃធ្នូវាអាពីលទៅហែងហេអញជាក្មេងម្នាក់ដែលរៀនធំធាក់ទី11វាគ្មានសញ្ញាបត្រទី12ហេតែអញក៏មិនបានឈួតដូចហែងដែរហើយកុំភ្លេចថាសង្គមខ្មែរបច្ចុប្បន្នគេឆ្លាតឆ្លាតណាស់គេមានទូរស័ព្ទលេងក្រៃទូរស័ព្ទហ្នឹងលេងពីការចែករំលែកដែរអ្វីដែលល្អអ្វីដែលអាក្រក់ចឹងហើយថាអាក្រក់គេនិយាយហេហើយនិយាយឡើងមកពេលធ្វើល្អមើលមិនដែលឃើញទេតែនៅពេលដែលធ្វើអាក្រក់ឃើញត្រូវហើយពីព្រោះហែងជាអ្នកប្រើប្រាស់សំឡេងនៅក្នុងការបង្ហាញលើ social media ថ្ងៃណាដែលធ្វើល្អគេលើកហែងថ្ងៃណាដែលធ្លាក់គឺគេជន់ហែងហើយជន់អត់ខុសទេស្អីគេសែនរូបខ្ញុំមកចូលទៅក្នុងក្រុម Telegram បងប្អូនណាវាអ្នកតែស្ងាទៅខ្លួនឯងហ្មងផ្ញើរូបខ្ញុំទៅក្រុម Telegram អ្នកឯងបែរជាដាក់រូបខ្ញុំឲ្យអ្នកនិយាយខាងចេះមើលមុខបុគ្គលគាត់ម្នាក់នេះទៅយល់ហើយគាត់តសេដូចជាគាត់បានជួយសង្គមច្រើនជាងខ្ញុំខ្លាំងណាស់រាល់ថ្ងៃនេះចាខ្ញុំឲ្យមើលណាបងប្អូនណាគេមានក្រុម Telegram គេ skin shot ខ្ញុំយកទៅបង្ហោះក្នុងក្រុម Telegram របស់គេគឺគេបាននិយាយដូចខ្ញុំនិយាយចឹងណាគាត់តសេរាល់ថ្ងៃគាត់តសេដូចគាត់បានជួយដល់សង្គមច្រើនជាងខ្ញុំណាស់រាល់ថ្ងៃសង្គមយកមុខសង្គមយកមាត់លុយចំលុយដែលគេជួយមកពីក្រៅស្រុកលុយដែលគេជួយទៅដល់ជនគេក្រហែងកັບយកហែងថាអត់ថាឲ្យនាំហែងទៅផឹកទឹកសម្បត្តិឲ្យព្រះអង្គបង្កើតកាច់សម្បត្តិកោហែងបោះហែងអត់បានកັບគេលុយដែលគេជួយអាចចង់ហែងហែងទេហែងចង់ឲ្យសសចង់ឲ្យខ្មៅខ្មៅមែនដល់ពេលឲ្យធ្វើឲ្យខ្មៅហែងចង់ដូរទៅជាសវិញហែងធ្វើកើតទេហើយដូចជាចង់នៅពេលដែលស្គីនសតអញអីមួយហែងនេះគោបំណងអីមួយហីហើយសូមបញ្ជាក់មកបោះឲ្យជាអ្នកសារព័ត៌មានពិតប្រាកដហើយសូមបញ្ជាក់ហេតុអីបានរឿងគ្រោះថ្នាក់ចរាចរណ៍មិនសិនមិញហើយយកទៅពាក់ព័ន្ធជាមួយនៅ VD និង GD មូលហេតុប្រាប់មកខ្ញុំមិនចេះបែងចែកប៉ះពួកអាណាទេខ្ញុំមិនដែលគិតទេឬមួយក៏ហែងអាក្រក់ខ្លួនឯងឬមួយក៏ហែងកាត់ខ្លួនឯងឬមួយក៏ហែងមានខួរមួយដែលអត់សំណុកសុខស្រួលបានថាគេប្រកាន់ប៉ពួកចុះឥឡូវលោកជំទាវអាយដាំដែលគាត់ស្រះឈឺឆ្អាមនិយាយពីរឿងច្បាប់និយាយពីរឿងអីមិនថាមិនថាគាត់ប្រកាន់ប៉ពួកផងទៅវោបងអ្នកថាអ្នកឯងអង្គុយស្រះអ្នកដែលគាត់ឡើងអង្គុយអីលោកជំទាវអាយដាំដែលគាត់ស្រះសរសៃទៅហាក់សំសួរ fan VR fan GD ទៀតណែមើលទៅដោយសារតែគេថាគេដើរជាមួយនឹង GD អឺដោយសារតែគេដើរជាមួយ VD ដល់ពេលឃើញគេដើរជាមួយ VD បានខ្ញុំនេះប្របាញ់ចាច់ទៅជាប៉ពួកលោយលោកអើយលោកខ្ញុំលើកបរិយាយដៃ10បងប្អូនខ្ញុំកាន់តែស្អប់ខ្ញុំកាន់តែអត់និយាយហើយការស្រឡាញ់គឺមនុស្សម្នាក់ម្នាក់មិនអាចបែងចែកបានទេអាឡូឧទាហរណ៍ហើយជាសារព័ត៌មានហើយធ្វើខុសប៉ុណ្ណឹងអើចោះហេតុអីមួយមានមនុស្សចូលចិត្ត VD មួយទៀតអត់មានមនុស្សចូលចិត្ត GD មួយមានមនុស្សចូលចិត្ត VD GD មួយទៀតអត់ចូលចិត្ត VD សួរថាតារាចម្រៀងជាអ្នកផ្សព្វផ្សាយព័ត៌មានឬមួយក៏អ្នកសារព័ត៌មានកំពុងតែផ្សព្វផ្សាយអ្វីមួយគ្នាកាន់តែក្បាលមីក្រូជ្រៀងណាដឹងខ្សោយអីយេនៅមានអ្នកចូលចិត្តមានអ្នកអត់ចូលចិត្តធ្វើភ្លេងមកត្រូវចិត្តគេគេគ្រប់តធ្វើភ្លេងមកត្រូវចិត្តគេគេជេរចឹងឯងចឹងហើយជាសារព័ត៌មានហើយត្រូវតតួយតតួយប្រូប្រូអូយប្រូតតួយទៅណាអូយអត់ដេកលូនអើយកូនស្ដាប់មិនតាន់ទេម៉ាក់ងាក់យកក្តាប់ស្ដាប់បើកហៅក្តាប់ស្ដាប់